សួស្តីអ្នកទាំងអស់គ្នាមិនសមមិនស្ដាយខ្លាំងណាពេលថ្ងៃឡើងភ្លៀងខ្លាំងពេកអត់បានថតទៅស្ដាយបណ្ដោយអញ្ចឹងរឿងរៀងចេញយឺតប៉ុន្តែឥឡូវយើងយកមកជួសថតពេលព្រឹកវិញអញ្ចឹងណាអញ្ចឹងរឿងអាចចេញពេលល្ងាចអីចឹងទៅហើយថ្ងៃនេះគឺអ្នកគ្នាមើល outfit ខ្ញុំមើលថតរឿងថ្មីអ្នកគ្នាថតរឿងថ្មីរឿងចាស់ចប់ហើយអញ្ចឹងថតរឿងថ្មី តែ outfit នេះដូចមិនមិនទេ ថ្ងៃនេះចង់មករ៉េតឲ្យខ្លួនឯងតិចខ្ញុំរ៉េតខ្លួនឯង1000លើ10ខោក៏ស្អាតជាមួយនឹងជើងធំធំបែបនេះណា swag ខោ swag ជាមួយនឹងអាវការ៉ូនេះដូចជា2500រៀល2500រៀលទិញនៅក្រោមក្រោមគេក្រោមឆាតផ្សារបឹងឈុកអឺ អ៊ុយល្ងិតណាស់មកមុខទៅ ហើយអាវក្នុងនេះដូចជាជិត10ដុល្លាររៀងថ្លៃបន្តិចអាហ្នឹងជិត10ដុល្លារ អាខាងក្នុងថ្លៃជាង ថ្លៃថ្លៃជាងអាវម៉ូតតែយើងយកពាក់ថាកក្អមណាខ្ញុំ review ខ្លួនឯងស្អាត review review ខ្លួនឯងស្អាតស្អាត1000លើ10និយាយតើមាន តែ គេព្រៀប តែតែដឹង1000លើ10ដឹងខ្លួនឯងតួអី តួអ្នកបោះសម្រាមគ្រប់តួខ្ញុំឡូយជាងគេខ្ញុំឡូយជាងគេនិយាយទៅប្លង់ចេញមកបើអ្នកបោះសម្រាមអារឿងមុនអីគេតួមីសាហាវអីតួមីសាហាវឥឡូវរឿងនេះតួមីបោះសម្រាមម្ដងអេ friend friend ម្នេះម្នេះម្នេះពីរនេះ ដូរសក់ អូធំ នេះ ដូរសក់ លើកមុនដៃគូចំនួនគ្នាតែរឿងនេះបោះសម្រាមដូចគ្នា ប៉ុន្តែសម្រាប់ខ្ញុំមកអត់ពេញចិត្តសោះដើរតួជាមួយម្នាក់នឹងទីមិនអត់ដឹងថាតួមួយគ្នាឬក៏អត់ទេសំខាន់ណានេះអាកំពុងតែថតនេះវាដូចគ្នាទៀតហើយតែដឹងថាវាល្មិចបែបមិញខ្ញុំអត់ទាន់ដឹងណាថាអូទៅឆ្លុះគ្នាវល់ពេញនឹងទៀតក៏មិនដឹង តែខ្ញុំពេញចិត្តខ្ញុំស្រឡាញ់ឲ្យតែមានម្នាក់ហ្នឹងខ្ញុំស្រឡាញ់កុំចេញពីជីវិតខ្ញុំ អឺចេះភីមចេះភីមឲ្យមានស្ដាយថាមិនបានពូអត់ដាក់ប្លង់ខ្មោចឆ្លុះគ្នា អូមិនទេអត់ស្ដាយទេខ្ញុំគិតថាវាចេញម្នាក់ឯងទៅបានហើយខ្ញុំងាប់ហើយងាប់ហើយនេះវិញងាប់ហើយនៅតាម ខ្ញុំ ស្រោ ចំណែនហើយទៅខ្ញុំវាថាអន់ចិត្តដែរហេតុអីបានមានតែខ្មោចខ្ញុំមកមានខ្មោចពីរអ្នកទៀតចាប់ អឺពូអាណិតខ្ញុំថាខ្ញុំថតរឿងហ្នឹងវាចេញគ្រប់ប្លង់អញ្ចឹងណាអញ្ចឹងតែឲ្យខ្ញុំគេងខ្លះទៅ គ្រប់ខ្លាំងដែរតើមិនវិញ ទេមកវិញខ្ញុំហត់ពេកហត់ស្រែក បុកលុយដឹងហើយបុកលុយពូដឹងហ៎ នោះនៅពីក្រោយ តោះថតយើង តោះឥឡូវយើង bye bye អ្នកគ្នាចាំទស្សនារឿងថ្មីទាំងអស់គ្នា bye bye អឺអាពេលអឺអាពេលប្លង់បញ្ចប់រឿងជួបជីវិតខ្ញុំក្នុងបញ្ចប់អាពេលចុងក្រោយខ្ញុំកៀងហ្មង អូចោះកៀងអីទៅយើងខ្ញុំក៏កៀងដែរនេះសំខាន់ណាមកទាំងស៊ីនស៊ីនទាំងដល់យកតែម្ដងអត់មានមក edit អីសណាមកទាំងដល់មុខយើងមិនគឺមកអញ្ចឹងហើយសំខាន់ឆ្ងាញ់ត្រង់លេខទឹកមុខមកអែមទៀតណាអាលីសញ្ញាញ់ចេះហើយអញ្ចៅអើយចុះបញ្ចប់មិនកំសត់ណាវាជាកំ pl ែងវិញ ដំបងដំបងពេលចាយចំពេលគាត់ងាកស្មានតែឃើញខ្មោចយាយៗមានណាគាត់ងាកបាច់មើលទៅងាកមក សើចមក បងប្អូនណាខ្លះកៀងកន្លែងហ្នឹង ខ្ញុំ កន្លែង ក៏កៀងខ្លួនឯងដែរ ហើយហើយអត់អត់ដឹងអាពេលពេលថតហ្នឹង អត់ដឹងថាអូពេលជើងហាញ់ចេះបើសិនជា edit ខ្លួនឯងឲ្យសមុខក៏មិនអីដែរប៉ុន្តែនេះគឺមកទាំងដល់យកអត់មុខស៊ីនស៊ីនយកតែម្ដង ក៏ប៉ុន្តែក៏ប្លែកណា អូនឹងឯងបានថាអត់មានកំសត់ទេរឿងនេះហូចចង់បញ្ចប់គឺថាសើចយកសាច់យកហ្មង ចាឥឡូវយើងថតរឿងថ្មី ឥឡូវយើងថតរឿងថ្មីឥឡូវយើងតួថ្មីដែរអ្នកទាំងអស់គ្នាទីមកថាខ្ញុំតួបែបមិនអីគេនេះមើលទៅសក់ទៅដឹងថាខ្ញុំតួអីគេតែថ្ងៃនេះអត់ទាន់ផុសរឿងទេមែនអត់ ប្រហែលជាផុសល្ងាចព្រោះយើងសុំវិញដឹងស្រាប់វិញមិនសុំវិញ មកសុំវិញភ្លៀងសាហាវហ្មងអញ្ចឹងមានន័យថារឿងយើងផុសល្ងាចវិញ អញ្ចឹងថតព្រឹកនេះអាចនឹង ថតព្រឹកផុសឲ្យល្ងាចចេញ បាទសួស្តីបងប្អូនគ្នាឥឡូវបន្ទាប់ពីបរាជ័យសាមញ្ញមេឃភ្លៀងអញញ៉ៃឥឡូវយើងចាប់ផ្ដើមជីវិតថ្មីដើម្បីបន្តថតសាច់រឿងឲ្យអ្នកគ្នាបានមើលទេបាទនេះថ្ងៃថ្មីអញ្ចឹងរឿងនេះអាចនឹងចាញ់ពេលល្ងាចមកទៅបើយើងថតពេលព្រឹកថ្ងៃឡើងយើងបុកកាត់ទៅល្ងាចអាចចាញ់ឲ្យអ្នកគ្នាមើលបានឥឡូវមើលទៅកម្មភាពរបស់យើងបាទនៅក្នុង coffee អត់ដបងណាគេមិនស្គាល់ បើកតាំងពីមនុស្សច្រើនរហូតដល់ឥឡូវក៏ច្រើនដែរមើលទៅនេះធីមរបស់យើងនៅកន្លែងកញ្ចោះរបស់យើងតែយើងសារមកថតនៅកន្លែងនេះខ្លាំងមែនតើតែភាពស្អាតហើយនិយាយទៅវាត្រជាក់ផងអាឥឡូវមានតែ outfit ខ្ញុំបាទអ្នកគ្នាទីតួខ្ញុំលេងលេងបានបាទទៀតផាត់មុខអីហើយបងសារ៉ាមហើយនៅក្នុងកោមចេះមក ចាំមកខ្ញុំចង់ដឹងព័ត៌មានកាន់តែច្រើនពីពួកយើងមានភាពស្និទ្ធស្នាលរវាង idol ហើយនិង fan ក៏ចុច like subscribe channel YouTube ថ្មីនេះផងបាទបើអញ្ចឹងខ្ញុំអស់អីនិយាយទៅជួបអ្នកផ្សេងៗទៀតបាទផ្សេងៗទាំងអស់ bye bye.